បាទជម្រាបសួរមិត្ត Facebook ទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំសូមអនុញ្ញាតយកសេចក្តីថ្លែងការណ៍របស់ហ៊ុនសែននៅខេត្តកោះកុងបើតាមខ្ញុំស្មានវាទៅសម្ពោធក្រុមហ៊ុនស្អីចិនដែលវាមកសាងសង់អដែងមូលដ្ឋានទាហានទាំងជើងទឹកនៅកោះកុងបាទរឿងនេះបើខ្ញុំប្រើពាក្យថាវារកក្តាមមឈូសហើយបាទហេតុអីបានថាអញ្ចឹងបាទវាហាក់ដូចជាភ័យស្លន់ស្លោចាំជួយស្ដាប់ទាំងអស់គ្នាបាទស្លន់ស្លោនេះរឿងដែលថាលោក Mike Pence អនុប្រធានាធិបតីសហរដ្ឋអាមេរិកនឹងផ្ញើសម្បត្តិទៅវាខ្ញុំសូមរំលឹកឡើងវិញពីកាល2-3អាទិត្យមុននេះណាបាទបាទយើងបានដឹងទាំងអស់គ្នាហើយថាអេជាថែមកាសែតមួយហ្នឹងវាបាននិយាយថាចិនបានសាងសង់ដូចនេះកំពង់ផែនៅកោះកុងដែលសម្រាប់ជាកំពង់ផែទាហានរបស់ចិនទាហានជើងទឹកខ្ញុំចង់បញ្យល់បន្តិចតាមដែលខ្ញុំយល់ខ្ញុំមិនធ្លាប់ធ្វើទៅហ៊ានជើងទឹកទេណាបាទតាមដែលខ្ញុំដឹងឧទាហរណ៍ថាកប៉ាល់ទៅហ៊ានរបស់ចិនតែវាត្រូវអានឹងបើខ្ញុំនិយាយថាវាអាចវាធ្វើដំណើរចុះឡើងអានឹងក្នុងសមុទ្រឥឡូវហ្នឹងនេះតែពិតមែនតែកន្លែងសមុទ្រអន្តរជាតិមែនប៉ុន្តែអាកប៉ាល់ប្រទេសនីមួយៗដោយប្រទេសអាមេរិកប្រទេសរុស្ស៊ីប្រទេសចិនឯហ្នឹងវាតែងតែធ្វើដំណើរដើម្បីមានរឿងអីរបស់វាទៅយើងមិនដឹងណាបាទប៉ុន្តែឥឡូវនេះយើងនិយាយពីរឿងចិនវិញវាត្រូវធ្វើម៉េចមកគៀបប្រទេសអាស៊ីណាមានន័យថាវាយកកប៉ាល់ទៅហៀរមកគម្រាមកំហែងមានយើងដឹងឯងចិត្តយើងនេះវាដូចជាថាយួនសៀមអញ្ចឹងអញ្ចឹងកប៉ាល់អស់ទាំងនឹងមិនមែនបើកមកហើយគាត់ត្រឡប់ទៅវិញនេះវាត្រូវមានកន្លែងសម្ចតបាទចាក់សាំងឬក៏ថែមម្ហូបអាហារឲ្យពួកអាទាហានដែលវានៅក្នុងកប៉ាល់ហ្នឹងបាទវារាប់ពាន់អ្នកណាកប៉ាល់នីមួយមួយដែលអាដឹកឯងកប៉ាល់ហោះហ្នឹងណាបាទអានឹងឲ្យយល់តិចតិចទេព្រោះខ្ញុំក៏មិនជាអ្នកចេះដឹងអីជ្រៅជ្រះព្រោះតែគេត្រូវការយើងហៅថាកំពង់ផែមួយសម្រាប់ប្រើប្រាស់ជាប្រើប្រាស់យោធាទី1ទី2វាលយន្តហោះវាលយន្តហោះក៏ដូចគ្នាដែរបាទខ្ញុំគាត់តែដើម្បីវិវេកញែកពីលើហើយណាឬអីទៅចាំបាច់ធ្វើវាលយន្តហោះនៅកោះកុងទេសចរមកមកឯណាមកមើលមកលេងកំពង់ទឹកសមុទ្រកំពង់សោមឲ្យស្រុកចិនអត់មានទឹកសមុទ្រទេណាខ្ញុំឲ្យស្ដាប់អាខ្វាងនេះនិយាយបើពិចារណាខ្ញុំថាមិនបាច់ចាំនេះពិចារណាបន្តិចបើដឹងថាអានេះវាដូចវាអត់មានអីឆ្លើយគេណាបាទយើងមើលស្អីដែលគេហៅវិនិយោគមកនៅកំពង់សោមឥឡូវយើងឃើញទាំងអស់គ្នាណាណាវាអត់មានបានផលដល់ប្រជាពលរដ្ឋយើងទេបានតិចតួចណាណាអញ្ចឹងវាមិនមែនជារឿងវិនិយោគទេវាជារឿងដែលចិនគេមកកាន់កាប់
ទឹកដីរបស់យើងប្រចាំវាមកកាន់កាប់ទឹកដីរបស់យើងដូច្នេះហើយសួរថាហ៊ុនសែនហ្នឹងយ៉ាងម៉េចហ៊ុនសែនអត់មានថយក្រោយបានទេគឺត្រូវតែធ្វើតាមចិនខ្ញុំបើកបងកញ្ចក់ថាកើតដូចកាលសម្ដេចសៀននុដែលលោកធ្វើតាមចិនពីឆ្នាំទសវត្ស1960ហ្នឹងឃើញទេអនុញ្ញាតឲ្យពួកយួនកុម្មុយនីសមកនៅប្រាំព្រំដែនហើយអត់ខ្ញុំដឹងខ្ញុំដឹងមានមិត្តភ័ក្តិខ្ញុំហ្នឹងឪពុកគេជាដៃឆ្វេងរបស់លោកតាលន់នល់ហើយគេបានទាំងឪពុកគេបានទាំងប្រាប់ថាពេលដល់ឆ្នាំ1969ហ្នឹងណាចាំ1969ហ្នឹងវាមានការទម្លាក់ក្របែកបេសាញ់កណ្ដើនៅទល់ដែនខ្មែរយួនហ្នឹងណាគឺខ្ញុំនិយាយថាសម្ដេចសៀននោះហ្នឹងដែលបញ្ជាឲ្យទម្លាក់ឃើញទេលោកយល់ដឹងថាទៅលេងរួចហើយណាជាដូចដែលថាដែលខ្ញុំនិយាយម្លងវិញដែលថាឲ្យតែត្រឹមតែពួកទាហានវាអត់មានកំភ្លើងចូលមកទេវាមកតាំងកំភ្លើងហើយវាមករាប់មុន100,000នាក់ឃើញទេអានឹងខ្ញុំចង់បញ្ជាក់ថាហ៊ុនសែននៅក្នុងកលតិសាននេះអត់មានថយក្រោយបានទេឃើញទេកោះកុងត្រូវតែនឹងខ្លាយទៅជាកំពង់ផែទាហានរបស់ចិនហើយស្ដាប់មើលវានិយាយវាថាកំពង់ផែនឹងកំពង់ផែរបស់វាមែនទេអានឹងវាដល់ពេលវានេះវាថានិយាយនឹងមិនដឹងថាអ្នកណាដែលស្ដាប់វាបានណាសូមជួយស្ដាប់ទាំងអស់គ្នាបាទសួរតែស្ដាប់បានទេដែលវានិយាយថាអីវារដ្ឋធម្មគ្រប់រដ្ឋធម្មនុញ្ញវាមិនត្រូវការកំពង់ផែទេអីណាបាទសូមជួយស្ដាប់បាទតាមរយៈនៃការផ្សាយបន្តកើតដែលចេញពីទីនេះនឹងចំពោះប្រិយមិត្តបរទេសទាំងឡាយនៅទីនេះឲ្យបានជ្រាបថាក្នុងរយៈមួយរយៈចុងក្រោយនេះវាអាក្រក់ពេកហើយវាអយុត្តិធម៌ពេកហើយសម្រាប់កម្ពុជាដែលចោទប្រកាន់ថាកម្ពុជាកំពុងរៀបចំនៅមូលដ្ឋានកងទ័ពជើងទឹករបស់បរទេសនៅកោះកុងតំបន់តារាសាគរនិងនៅក្រុងប៉ូសេនុកនៅខេត្តប៉ូសេនុកសូមជួយស្ដាប់អយុត្តិធម៌នេះវាអត់មានពីអីនិយាយខ្ញុំកន្លែងនេះខ្ញុំនិយាយទុកជាមុនណាបាទវាមានសម្បត្តិរបស់លោកម៉ៃផែនផ្សាយទៅវាយើងមិនដឹងក្នុងនៃសម្បត្តិនឹងមិនទេណាប៉ុន្តែវាក្នុងនៃគេគម្រាមកំហែងវាថាឲ្យបញ្ឈប់ឲ្យធ្វើដេញមូលដ្ឋានហ្នឹងហើយយើងសន្មត់ចុះឲ្យវាខឹងខ្លាំងបាទបាទនឹងខ្ញុំនិយាយនេះហើយកំភ្លេចអនុប្រធានសម្ដីអាមេរិកណាណាខ្ញុំចង់ជម្រាបបែបនេះតាមខ្ញុំដឹងប្រធានបែបអនុប្រធានសម្ដីគឺមនុស្សតែមួយទេអង្ការចំនួន Bush ខ្ញុំដឹងតែព្រលឹមឡើងគាត់ញ៉ាំអាហារពេលព្រឹក breakfast ជាមួយ Dictionary រាល់ព្រឹកហើយប្រូគេនៅជិតគ្នានឹងនេះអញ្ចឹងរឿងសុខខ្មែរយើងមិនបាច់ចាំត្រាំកតសេទេmy fantasy អានឹងគឺអស្ចារ្យឃើញទេមានន័យថាអនាគតហ៊ុនសែននឹងយើងឃើញហើយយើងឃើញយើងថាឃើញពលឺតិចតិចហ្នឹងណាបាទ
អត់មានក្តាមឈូសដាក់ទេហើយថែមទៅប្រើពាក្យថាការកសាងហេដ្ឋារចនាសម្ព័ន្ធនៅនឹងតំបន់ទាំងនេះសិតទៅប្រើបានទាំងពីរប្រភេទទាំងស៊ីវិលនិងទាំងយោធាខ្ញុំសូមបញ្ជាក់ថារដ្ឋធម្មនុញ្ញរបស់រាជាណាចក្រកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅលើទឹកដីរបស់ខ្លួននោះទេកន្លែងនេះខ្ញុំថាអ្នកណាក៏លើគ្រប់គ្នាដែរវាថាកងទ័ពវៀតណាមនៅកម្ពុជាមាន100,000នាក់អាហ្នឹងមិនមែនមូលដ្ឋានហួសពីមូលដ្ឋានទៀតអឺអាហ្នឹងបាទទី1ទី2ណាអាកំពង់ផែដែលសង់នៅកោះកុងដឹកស្អីមកដឹកស្អីមកស្រុកខ្មែរកំពង់សោមនេះមកគ្រប់គ្រាន់ណាគឺខ្ញុំមើលទៅអានេះវាខ្ញុំដូចថាវាតល់អញ្ចឹងវាណាបាទនិយាយនេះមិនដឹងទេណាស្ដាប់បានហើយមានអ្នកណាយល់ទេប្រជាពលរដ្ឋទៅស្ដាប់មិនបានទេបិសាវានេះមិនដឹងទៅឲ្យអ្នកណាស្ដាប់ទេតែមើលដូចវានិយាយវាចង់ផ្ញើផ្ញើទៅលោកម៉ៃផែនបាទវាយើងបើលើជួយស្ដាប់តទៅទៀតបាទអូវានិយាយរដ្ឋធម្មនុញ្ញខ្ញុំសុំនេះទៅខ្ញុំឆ្ងល់ឆ្ងល់អាងៃដែលវាដែលវាឡើងធ្វើនាយករដ្ឋមន្ត្រីណាណាវាបង្ខំឲ្យស្ដាច់នឹងបើតែងតាំងវាជានាយករដ្ឋមន្ត្រីមុនរដ្ឋសភាកើតមុនគណៈរដ្ឋមន្ត្រីវាកើតកន្លែងនេះណាអាគណៈបកប្រឆាំងណាដូចអត់មានអាណាមួយនិយាយអានឹងរំលោភរដ្ឋធម្មនុញ្ញអាស្មាតទោសចុះណាបើរំលោភលើបើមនុស្សរំលោភស្អីរំលោភកណ្ដាលផ្សារមកណាបាទនេះអត់មានអាឆ្កែដីផេះណាមួយហ៊ាននិយាយណាខ្ញុំឆ្ងល់មកឆ្ងល់មែនតើមកណាបាទតាមដែលវាថារដ្ឋធម្មនុញ្ញឈួតឈួតវាណាដែលវាទៅសេខ្លួនវាណាគឺរដ្ឋសភាណាកើតជាមួយរដ្ឋាភិបាលអានឹងគេហៅមិនអាចកញ្ចប់អីគ្នាគេណាណាអានឹងកើតមិនគេថាដូចជាថាថ្ងៃនឹងមានរដ្ឋសភាហើយល្ងាចនឹងមានរដ្ឋាភិបាលបាទន័យថារដ្ឋសភានេះវាតែងតាំងនាយករដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីទៅឃើញទេអានេះវាឲ្យស្ដេចតែងតាំងវាមុនមួយអាទិត្យតាមខ្ញុំស្មានណាតែខ្ញុំស្មានវាអាចពេលប្រជុំរដ្ឋសភានឹងហេងសួយមានពួកអាគ្នេយវានឹងអត់ព្រមតាមខ្ញុំស្មានទេណាបាទអា125ណាបាទអានេះឆ្លាតមកគេថាឲ្យបង្ខំឲ្យស្ដេចតែងតាំងហើយបើតរាប់ពីអាហ៊ុនសែនមិនគោរពរដ្ឋធម្មនុញ្ញនោះខ្ញុំថារាប់មកព្រឹកក៏អត់អស់ណាខ្ញុំនិយាយចឹងមកណាពូអាស្អីអាខ្ញុំហៅអាចឹងមកណាពូអាវិភីអីនោះគួរនឹងយកមកនិយាយរឿងហ្នឹងណាគួរតែវាតាមមើលអានេះខ្លាចអូនសែនមកអាវិភីអីហ្នឹងនិយាយនោះវាសរសើបខ្លាំងណាបាទតែខ្ញុំថាវានិយាយក៏អបាងការដែរអានេះវាគ្មានរដ្ឋធម្មនុញ្ញស្រុកខ្មែរវាអត់មានគោរពទេអាយនិយាយឲ្យច្បាស់ចឹងបាទថារដ្ឋធម្មនុញ្ញលើមាត់អូនសែនចង់វាធឹងថាមិនក៏បានចង់ធឹងមិនក៏បានដែរតាប៉ុន្តែបើអាពួកវិភាកតបប់ឡើងតាមមេត្រារដ្ឋធម្មនុញ្ញលេខប៉ុណ្ណេះបាទតាមមេត្រាលេខប៉ុណ្ណោះវាអត់មែនអញ្ចឹងឲ្យយល់ច្បាស់ទៅអស់គ្នាអញ្ចឹងថា
កុំយករឿងអរដ្ឋអាអូនសាញ៉ៃទៅរឿងរដ្ឋបណ្ដុញស្អីនោះមិនថាជើងទឹកមិនថាជើងគោកមិនថាជើងអាកាសម្យ៉ាងទៀតយើងដាក់ចេញជាសំណួរថាតើយើងត្រូវការវត្តមានកងទ័ពបរទេសដើម្បីអ្វីទៅអានេះខ្ញុំថាកូនក្មេង5 10ឆ្នាំក៏ឆ្លើយបានដែរបាទអាវត្តមានកងបរទេសនេះជួយនេះការពារឯងនោះឃើញទេមុនវត្តមានរបស់ទ្រានយួនឥឡូវមានទ្រានចិនណាចាំឆ្កល់មែនតើខ្ញុំថាអានេះបែបដល់ថ្ងៃវានោះនិយាយនេះនិយាយដូចថាមិនមែនថាឲ្យគូស្ដាប់ទេអានេះគូក៏ស្ដាប់មិនបានអានឹងនឹងឲ្យស្អីស្ដាប់ទេបាទខ្ញុំត្រូវការព័ត៌មានអើវត្តមានរបស់កងទ័ពបរទេសដើម្បីអីបាទណាចាំបាញ់ខ្ញុំថានេះដល់ពេលថ្ងៃហើយដល់ថ្ងៃវាទៅនេះជាចំណុចដែលអ្នកដាក់បញ្ហាមកចំពោះយើងត្រូវតែត្រេះរិះពិចារណាវាគិតថាម៉ៃផិនទៅសេវានឹងណាបែបអត់ដឹងរឿងអីទាំងអស់ណាត្រេះរិះពិចារណាណាទីគេនិយាយពីរឿងស្អីចារកម្មចារអីណាខ្ញុំចង់ជម្រាបរឿងមួយដែលខ្ញុំបាននិយាយរួចហើយដើម្បីឲ្យយើងយល់ខ្លះពីរឿងការដែលប្រទេសអាមេរិកគេសម្រេចរឿងធំធំស្អីមួយណាបាទកាលឆ្នាំ1985ខ្ញុំធ្វើការនៅខ្ញុំអត់និយាយថាភុនតពេញខ្ញុំធ្វើការនៅបង្កកជាមួយឲ្យមេសេអាអាមេរិកណានៅខាង cover operation ហ្នឹងបាទខ្ញុំឃើញសភៅទូតហ្នឹងទៅសេថានៅបង្កកហ្នឹងមានគេថាលេខាទូតទី1ដល់ទៅ5នាក់បាទខ្ញុំសួរគាត់ថាអីចុះលេខទូតមិនក៏មានលេខាច្រើនម៉េចគាត់ថាក្នុងទូតនីមួយនីមួយបាទគឺក្រុមស៊ើបការរបស់អាមេរិកហ្នឹងមានដូចជាក្រុមស៊ើបការខាងកាស៊ីអាណាខាង White House បាទខ្ញុំយល់ណាសេតវិមានរបស់ប្រធានបដីមានខាងទីហ៊ានណាមានខាងក្រសួងការបរទេសមានខាងស្អីរដ្ឋសភាទៀតហើយមាន2ទៀតខ្ញុំភ្លេចទៀតគេណាអញ្ចឹងខ្ញុំនិយាយតាំងឆ្នាំនឹងនេះបើតែឥឡូវនៅតែមានដូចគ្នាអញ្ចឹងពេលដែលប្រធានអាមេរិកមានការដូចរឿងចឹងសួរថាតើស្រុកខ្មែរនឹងមានមូលដ្ឋានទ័ពអាចិនម្រងសាំងមែនទេគេហៅទាំងអស់គ្នាមកសួរហើយឃើញទេមិនដែលហ៊ុនសែនថាកូនមានមកសួរទេអានោះអានឹងខ្ញុំជឿប៉ុន្តែមានបញ្ហាកន្លែងហ្នឹងខ្ញុំលើកឡើងតិចមកណាបាទដូចរឿង World Trade ហ្នឹងណាCIA គេដឹងមុនតើដឹងមុន2ឆ្នាំប៉ុន្តែប្រតិភូកាំងមិនជឿដែលគេចាប់បានឈ្មោះអីអាប៊ូយបាណាមិនទេនេះដែរនៅនោះនៅឥណ្ឌូនេស៊ីបាទគេសួរចម្លើយទៅដឹងថាបិណ្ឌលដិនមិនប្រងបុក World Trade ហ្នឹងបាទប៉ុន្តែប្រតិភូអត់ជឿដោយសារអញ្ចឹងដូចថាទាំងអស់7អញ្ចឹងទៅមានតែ CIA មួយនិយាយ6ទៀតអត់និយាយប៉ុន្តែរឿងសក់ខ្មែរនេះ 100% ហើយឃើញទេវាច្បាស់ជាទាំងអស់នឹងគេសន្មតថាអាចិនហ្នឹងដែលសង់បើដែលមូលដ្ឋានដែល
នៃតបជើងទឹកហ្នឹងនៅកោះកុងអញ្ចឹងអត់មានឆ្ងល់ទេខ្ញុំសូមឲ្យអស់លោកអ្នកកុំឆ្ងល់ទេកុំយកសម្ដីឲ្យហ៊ុនសែនបន្តិចទៀតហ្នឹងយកមកពិចារណាអត់មានទេមុននឹងគេទៅសេទៅវាហ្នឹងគេមិនមែនយកតាមកខ្សែទេតាមខ្ញុំស្មានណាតាមខ្ញុំស្មានណាគ្មានប្រទេសណាដែលគ្មានពួកចារកម្មអាមេរិកកាំងនៅលើផែនដីនេះគឺមានទាំងអស់ឲ្យតែមានប្រទេសគេចំណាយខ្ញុំថាប្រមាណប៉ុនលានខ្ញុំដូចចាំដូចជា10ប៉ុនលាន10000លានដុល្លារមួយឆ្នាំហ្នឹងខ្ញុំចាំមើលខ្ញុំស្ដាប់បើមិនដឹងនេះសិននេះបើស្អីថាវិការជាតិគេនេះអញ្ចឹងស្រុកខ្មែរយើងហ្នឹងណាខ្ញុំហ៊ានសន្មតថាមិនមាន100ទេភេទ4 500អ្នកនោះណានៅក្នុងស្រុកខ្មែរយើងឲ្យមានមិនមានទេវាមានតាំងពីចំណន់សម្ដេចមកបាទគេមកជាក្រៅស្អីពួកឈើតពួកស្អីហ្នឹងបាទណាតាពេលនេះអរលោកអ្នកឮភេទច្រើនស្គាល់ណាតាពេលនេះជាក្រុមជាមេសើបការរបស់វ៉ាទីកង់នៅដឹងវ៉ាទីកង់វ៉ាទីកង់នេះសម្ដេចប៉ាបផូបឃើញទេសំបីតែផូបនោះក៏គេប្រើលុយមួយឆ្នាំរាប់លានដុល្លារដើម្បីស្ដែងនៃរឿងសុខខ្មែរយើងខ្ញុំសំបើកវងកញ្ចក់ខ្លាំងនេះតិចដើម្បីឥឡូវនេះខ្ញុំតនឹកឃើញខ្ញុំនិយាយតិចពេលបណ្ណីនេះជួយកណ្ដឹងឆ្នាំ81 82ដែលទុនចាយធ្វើស្អីធ្វើដែលនៅស្អីណែបាក់រណោះបាទកណ្ដឹងពេលបណ្ណីជួយមក400000បាត40000ដុល្លារមួយឆ្នាំជួយទៅចាយឃើញទេសួរតែគាត់ជួយដើម្បីក្បីគាត់ចង់បានព័ត៌មានព័ត៌មានព័ត៌មានស្អីពីព្រោះប៉ាបគេចង់ដឹងថាតើពួកកាតូលិកហ្នឹងនៅស្រុកខ្មែរយ៉ាងម៉េចអីយ៉ាងម៉េចណាបាទអាហ្នឹងខ្ញុំនិយាយកំ pl ែងលេងណាបាទពេលវិញថាពួកអាកាតូលិកដែលពីមុនមកហ្នឹងអត់បើកាទេអាហ្នឹងណាអាហ្នឹងបើនិយាយទៅស្រុកបារាំងគេអត់ចង់យកទៅទេគាត់ចង់យកកាតូលិកថ្មីអាហ្នឹងខ្ញុំនិយាយកំ pl ែងថាអាកាសដែលគេយកព័ត៌មានហ្នឹងវាមានគេប្រើលុយចុះលុយច្រើនណាប្រទេសធំធំនៅមួយហ្នឹងបាទប្រព័ន្ធមានមិនប្រកាសអានឹងគ្រោះថ្នាក់ហើយចាញ់គេមកបាទអានឹងខ្ញុំនិយាយអញ្ចឹងមកចាំទីបញ្ចប់ខ្ញុំនិយាយរឿងថាវាមិនដល់សុខខ្មែរយើងលើបាទស្ដាប់អាខ្វាងអាមេចៅភ្នែកតូលវិញនិយាយតិចសិនណាបាទខ្ញុំជម្រាបខ្ញុំអត់ដែរស្ដាប់វាណាតាំងពីខ្ញុំនិយាយថាឆ្នាំនេះយេថាមានហ៊ុនសែនមកខ្ញុំមិនដែរស្ដាប់វាលើពី2មិនិតទេតែវាឈឺក្បាលមកបាទអានឹងខ្ញុំនិយាយរៀលដាលអូបាម៉ាដូចគ្នាខ្ញុំស្ដាប់អូបាម៉ាឈឺក្បាលមកខ្ញុំហៅវាថា irritate voice វាសង្គីតាជាសំឡេងវាសំឡេងវាប្រឹងនិយាយដូចយើងថាដូចទៅវាអត់មានតែសំឡេងដែលយើងថាគូស្ដាប់ចំពោះខ្ញុំហ្នឹងណាគូអាចចង់ស្ដាប់ទេទៅនិយាយយ៉ាងម៉េចក៏ខ្ញុំស្ដាប់មិនបានបាទអានឹងខ្ញុំចង់បញ្ជាក់ដែរឥឡូវថ្ងៃនេះខ្ញុំសុំស្ដាប់វា7មនុស្សកន្លះហើយដល់ធ្វើអត្ថាធិប្បាយព្រោះខ្ញុំឃើញថាវានេះហើយណាវាប្រកាច់ឥឡូវហ្នឹងណាវាឃើញក្តារមឈូសហើយណាបើវារស់ទិញក្តារមឈូសទុកហើយបាទហើយអាវ័យដែលអស់លោកបាននិយាយថាហេដ្ឋារចនាសម្ព័ន្ធរបស់កម្ពុជាប្រើប្រាស់សម្រាប់ប្រើបានទាំងពីរ
ទាំងស៊ីវិលនិងយោធាតើនៅប្រទេសអស់នោះវាយ៉ាងម៉េចដែរតើមូលដ្ឋានតបអាកាសធាតុឋានរបស់អស់នោះវាចុះបានទាំងស៊ីវិលទាំងយោធាមិនទេបើចុះបានតើកម្ពុជាមិនក៏គ្មានសិទ្ធិធ្វើអញមានសិទ្ធិធ្វើអីធ្វើទៅដឺរឿងឯងមានសិទ្ធិមានសិទ្ធិហើយឃើញទេឯងធ្វើវាកប៉ាល់ហោះនៅកោះកុងដឹកទេសចរតាមប្រទេសគូឯងនិយាយបន្តិចទៀតអាទេសចរវាទៅមើលស្អីនៅកោះកុងនោះវាមកលេងទឹកនៅកោះកុងនោះឃើញទេអានេះវាដូចស្មានតែគេពិភពលោកគេភ្លើបាទនេះវាភ្លើអញ្ចឹងមិនក៏មិនដឹងព្រោះវាអត់បានរៀនណាលោកគេថានេះតាមមើលរៀនបានតែ2-3ឆ្នាំទេមានផាន់អើបងផាន់នឹងគាត់និយាយវាតែដេកតែផ្ទះគាត់តើនេះខ្ញុំនិយាយពីឆ្នាំ91គាត់និយាយប្រាប់ខ្ញុំបាទនៅអានេះនឹងគាត់នេះវាច្បាស់ដល់រួចទៅអានេះវាចូលចិត្តចូលមន់គាត់និយាយថាវាកាពីមន់មន់ចឹកតើអានឹងនិយាយគាត់និយាយច្បាស់បាទអានេះខ្ញុំនិយាយថាអានេះផែមែនអានេះអត់យល់អីនយោបាយអត់ចុះដូចវាទៅប្រជុំមិញវានឹងគួយមើល Facebook អីណាទៅហើយវាទៅនិយាយថាអីណាវាគ្រប់គ្រងត្រាំអញ្ចឹងវាអាចមែនតែនេះខ្ញុំមើលខ្ញុំមិនដែលបានស្ដាប់វាណាបាទអាហ្នឹងហើយវាថាស្អីវាកបអ្នកឯងក៏ដឹកស៊ីវិលយោធាធានទីណាបាទនិយាយមកថារឹកឯងទៅធ្វើវាកបនៅនោះនឹងទេសចរឯងនឹងទេសចរអីពួកចិនអាចិនវាមកស្អីវានយោបវាមិនមកយកសុខខ្មែរទេអាហ្នឹងខ្ញុំនិយាយថានេះបែបវាដឹកវានេះមិនមានស្មានណាមាននិយាយទៅនឹងគេស្ដាប់បានហើយជំនឿនេះគេវាផ្ដៅអាមេរិកកាំងទៀតណាបើអានេះបានចប់ហើយដល់ថ្ងៃហើយទៅដល់ថ្នាក់ផ្ដៅអាមេរិកកាំងហើយបើតើកម្ពុជាត្រូវដឹកទេសចររបស់ខ្លួនតាមរទេះគោរទេះសេះឬអីខ្ញុំមិនយល់ទេនៃអ្នកដែលលើករបៀបនេះបើឯងមិនយល់មែនអញដូចថាលើកលែងទោសបើឯងធ្វើមិនយល់ទេអាយនឹងបានទទួលហើយពុកផលដែរឲ្យមិនយល់ហ្នឹងណាអានេះវាបែបអស់អីនិយាយមកអានេះគាត់ថាបើនិយាយណាបើខ្ញុំជាហ៊ុនសែនមិនអត់យកមកនិយាយនៅស្ងៀមទៅណាមកនិយាយអានេះបើយើងនិយាយណាដាក់លត់ពងគេមើលកដាផ្សារណានៅស្ងៀមទៅអាណាគេទៅដឹងអាណាទៅដឹងតែមកផិនទៅសេះសបុតទៅវាអានេះបើយកថាល្អដែរយើងទាំងអស់គ្នាណាត្រូវគ្រីស្មាស់នេះណា Happy New Year ដល់អត់ទេ Merry Christmas Happy New Year ដល់អូនសែនណាហើយប្រាប់ថានឹង The Last One ណាបងអីទាំងអស់គ្នាខ្ញុំថា Happy New Year ហ៊ុនសែន Merry Christmas ហ៊ុនសែន But this is your last one ខ្ញុំជានិយោបាយវិញហើយទទួលព័ត៌មានចារកម្មវិញអ្នកនយោបាយទទួលឆ្លើយនិយាយតាមរយៈនៃសម្ដីរបស់ពួកចារកម្មគឺជាការឆោតក្រមុំដែលចប់អ្នកនយោបាយយកសម្ដីព័ត៌មានអ្នកចារកម្មគឺឆោតល្ងង់ចាំយកតាមណាវិញណាយកតាមដោយអាហ៊ីមិនហៀងអីចឹងទៅណាណាហើយយកតាមណាទៀតណាពួកគ្នាឯងនោះនេះបែបអញ្ចឹងមែននេះណាតាមអាណាក្រោបបលូនឡើងទៅប្រាប់ឯងថាអូអានេះចេះទេអានេះទៅណាអានេះបែបមែនអញ្ចឹងមែនណាថ្ងៃវាធ្វើការហ្នឹងអត់មែននេះវាទុកចិត្តតាហ៊ីមនេះហ៊ីងថាម៉េចអញ្ចឹងណា
អត់មានវាទៅស្ដាប់អាមិនចារកម្មស្ដាប់មើលវានិយាយណាអ្នកដែលស្ដាប់សម្ដីពួកអាចារ្យកម្មនឹងចោលល្ងងពីខ្ញុំនិយាយមិញហ្នឹងប្រទេសអាមេរិកកាំងអាព័ត៌មានរបស់គេទៅច្បាស់ណាស់ណាណាណាគេមិនចេះតែក្រៅព្រលឹមឡើងលឺអាណានិយាយនៅវាយហៅហ្នឹងអូអាហ៊ុនសែននឹងយ៉ាងមួយគេជឿមិនអញ្ចឹងទេគេធ្វើការងារសុខទេគេណាជិះស្ដាប់ទៅទៀតចុះតុងគូតែព្រៀងប្រាំងនៃអ្នកនយោបាយនៃប្រទេសទាំងនេះគេព្រៀនប្រដៅអានេះបើយើងព្រៀនដើរអាមេរិកកាំងអូអាចាំមកនេះណាខ្ញុំមិនដឹងប្រើពាក្យអីទេអង្គលុងក៏មិនមែនតែក៏មិនមែននេះណាវាហួសនិស័យណាអានេះហួសនិស័យយ៉ាងម៉េចណាត្រួតស្រុកឯងគ្រប់គ្រងស្រុកឯងបានឯងនិយាយថាឯករាជណាបាទមិនណាមិនបានទៅបដៅដល់អដែងនៃអាមេរិកកាំងផ្លូវថ្នល់ឡានស៊ីវិលក៏បាក់បានឡានយោធាក៏បាក់បានបើសិនជាយល់ថាផ្លូវរបស់យើងខ្ញុំប្រើបានទាំងយោធាប្រើបានទាំងស៊ីវិលអញ្ចឹងយើងខ្ញុំមិនចាំបាច់ទៅផ្លូវទេខ្ញុំមិនយល់ទេអស់លោកចង់បានអ្វីពីកម្ពុជាទៀតគេថាម៉េចបើផ្លូវធ្វើបានទាំងយោធាទាំងស៊ីវិលយំបាច់មិនបាច់ធ្វើផ្លូវទេណានេះមិនដឹងអាណាទៅសេឲ្យវានេះណាដូចតាមខ្ញុំយល់គេចោទថាអារឿងស៊ីវិលមិនអត់មានត្រូវការផ្លូវទេអត់មានត្រូវការវាកផោះទេអត់មានត្រូវការកំពង់ផែទេគឺតាហ៊ានទេហើយក៏មិនតាហ៊ានខ្មែរដែរតាហ៊ានចិនទេរបៀបឆ្លាតនេះវាអានេះគាត់បើចេះមើលទៅសេមើលគេទៅសេអស់លោកអ្នកណាមានទេណាតាមដែរវាមិនដែរមើលទេបានវាមកដល់វាអាក់អង្ដងវាអាក់បាទសូមជួយស្ដាប់តទៅទៀតក្រៅពីសម្រាប់កម្ពុជាក្នុងអតីតកាលរួចហើយតើអស់លោកចង់បានអ្វីពីកម្ពុជាទីក្រៅពីសម្រាប់កម្ពុជាទៅក៏ពួកឯងតែសម្រាប់ខ្មែរណាណាអាខ្វាំងពួកឯងពួកអាខ្វាយក្រហមនេះសម្លាប់ខ្វាយណាមើលអានឹងអញនិយាយបន្តអារឿងទម្លាក់ក្របបែកអាមេរិកកាំងអានឹងពេលចំបាំងថ្ងៃនឹងធ្វើម៉េចក្របបែកអាណាដែលនេះទៅមិនណែថាឯងសម្លាប់តែពួកឯងណាហើយពួកឯងនេះទៅនៅក្នុងវត្តទៅនៅក្នុងស្អីណាដាក់អាដែងស្អីនៅក្នុងពហិអីទៅគេទម្លាក់ហើយណានេះខ្ញុំនិយាយថាបើអលណាមានស្ដាប់បើឡើងវិញទៅណាបាទថាអានេះមិនដឹងដូចថាវាមនុស្សយើងហ្នឹងថាវាកពុលមុខបាទអាចប្រធានអាមេរិកកាំងហ្នឹងគេសម្លុតមិនខ្លះណាបាទខ្ញុំចង់ជម្រាបខ្ញុំមិនមែនធ្លាប់ធ្វើអ្នកធំអីហ្នឹងបើខ្ញុំដឹងណាទូតនីមួយនីមួយដែលទៅជួបប្រធានទៅប្តីឬស្ដេចក៏ដោយណាតែកាន់អំណាចណាពេលខ្លះគេគោរពពេលខ្លះគេអត់គោរពទេគេនិយាយចំចំចំមកគេថាណែហ៊ុនសែនណាតែមិនព្រមបញ្ឈប់ស្អីវាកប៉ាល់ហោះនេះទេណាគេនឹងនេះគេយើងហៅប្រើទៀតថាពិន័យណានឹងផ្ដន់ទៀតទៅហើយតែគេនិយាយអញ្ចឹងបាទអានេះវាដូចមិនដឹងធ្វើម៉េចឆ្លើយគេល្មិចហើយប៉ុន្តែហើយអត់មានទេ
មិនដឹងជាវាយកលុយចិនប្រមាណលានប្រមាណរយលានហើយទេហើយចិនវាសោកឯងនឹងធ្វើនេះមិនមែននេះទេអាជំនួយអីស្អីហ្នឹងបាទអញ្ចឹងវាដូចកពុលមកវាមិនដឹងធ្វើអីទេវាចេះតែនិយាយអញ្ចឹងទៅបាទហើយវានិយាយមិនដឹងឲ្យអ្នកណាស្ដាប់អីយើមើលបាទបើថាពួកអាណាដែលស្ដាប់វាហើយជឿវាបានអឺមិនដឹងធ្វើម៉េចទេអាហ្នឹងណាដែងទៅដៅដល់ដែងនេះស្អីអាមេរិកកាំងគេមិនហ៊ានថាអាមេរិកកាំងគេថាបរទេសខ្ញុំសូមអរអស់លោកប្រើប្រាស់ខួរក្បាលហើយបានច្រើនជាងនេះកុំសម្លាប់កម្ពុជាបន្តទៀតកុំធ្វើបាបគេសម្លាប់កម្ពុជាទេគេចង់ឲ្យឯងឈប់នេះជាមួយចិនទៅយល់ទេឯបាយឯថានេះបាយស្ដាប់អញបាយចេញជឿគ្មានអាណាស្ដាប់ទេពួកឯងហ្នឹងបាទគេចង់ឲ្យឯងនឹងបញ្ឈប់សាងសង់ទៅឃើញទេឯងបានសុកហើយខ្ញុំត្រឡប់មកវិញម្ដងទៀតដល់ការសម្ដែងសនុកណាលោកចង់បញ្ឈប់ដល់ណាបើបញ្ឈប់អត់រួចអានោះវាជ្រុលមកហើយឃើញទេដោយសារខ្ញុំនិយាយទៅលោកគ្រប់គ្រងពួកអាទាហានដែលមេទាហាននោះវាមិនបានអនុវាទៅស៊ីលុយខ្ញុំដឹងរហូតដល់ថាដែរកសែងមួយទៀតដែលចឹងនេះខ្ញុំក៏វាអីកាលច្បាំងនឹងល្បីក៏ដើរពីជើងឲ្យបាញ់ត្រង់បង្ខូចជើងមួយជើងណាបាទគេថាដល់ពេលយកលុយអាចិនមកឃើញលុយខ្លែងស្លាប់បាទនេះនឹងយកប្រមាណសង្ខៃរៀលមកទេឃើញទេចាអាចិនវាបោះពុំបានណាឃើញទេអានេះរបៀបវាយកលុយពួកអាចិននឹងហើយឃើញទេដល់ចឹងវាទៅមុខមិនរួចទៅក្រោយមិនរួចទេអានេះមិនតែមួយទៅមុខធ្លាក់ជ្រោះថយក្រោយថយអត់រួចអាចិនជួងកំភ្លើងពីក្រោយអញ្ចឹងថ្ងៃនេះខ្ញុំសូមប្រកាសថាជិតដល់ថ្ងៃវាហើយទៅខ្ញុំចង់និយាយទុកឲ្យហើយទៅកាលឆ្នាំ97ខ្ញុំបើកវងកញ្ចក់ធំបន្តិចវាឆ្លោះគ្នាពីរនាក់អំទេផ្លោករ៉ានរិទ្ធណាជាមួយហ៊ុនសែននឹងខ្ញុំឆ្ងល់ដែរឆ្ងល់ត្រង់ថាដូចជាអត់មានអ្នកណាដឹងរឿងនឹងបាទអាទូរទស្សន៍ពីរនឹងក្រោកឡើងលឺតែជេរគ្នាបាទទូរទស្សន៍ហ៊ុនបច្ចឯទូរទស្សន៍តូតកនឹងខ្ញុំក៏មិនមែនមានពេលស្ដាប់ហ្មងណាបើប៉ុន្តែខ្ញុំស្ដាប់ទៅវាប៉ះចំកន្លែងល្អរ៉ានរិទ្ធវាថាមិនដឹងជាហៅស្អីណែអ៊ីតាលីឬហៅអាលម៉ង់ឯទាយថាហ៊ុនសែនទីបញ្ចប់អត់មានក្តាមជួសដាក់តែងាប់ដល់ហ៊ុនសែនវាថារ៉ានរ៉ិតទីបញ្ចប់អត់មានខោខ្លីស្លៀកឥឡូវខ្ញុំមើលឃើញអារ៉ានរ៉ិតអត់ខោខ្លីស្លៀកមែនណាបាទមិនឃើញរូបនៅ Facebook ទេឡើងកាចាស់ឯហើយណាយ៉ាងម៉េចគេថាឥឡូវអង្គុយលើកៅអីអានឹងសោះនៅមកថាអត់ខោខ្លីស្លៀកហើយនេះនឹងខ្ញុំនិយាយទៅប្រពន្ធស្រីទាំងអស់រត់ចោលហើយមួយនឹងងាប់បាត់ហើយមានសម្លាញ់នោះឃើញទេវេទនាជាងខ្ញុំឆ្ងាយខ្ញុំក្រយ៉ាងម៉េចក៏លើណាចង់បកាចង់បកងណាឃើញទេដល់នោះគួយលើកៅអីហើយចង់អីអត់បានទេណាអញ្ចឹងនៅចាំអីនៅចាំតែអត់ណាមឈួរដល់ពេលវាហើយអានឹងមានដូចថាមានមកពេលជាមួយគ្នាហើយខ្ញុំបើកគូកញ្ចក់ថែមបន្តិចទៅមានបដាម្នាក់គាត់ធ្លាប់និយាយប្រាប់ខ្ញុំថាមានប្រពន្ធហ៊ុនសែននេះវាទៅទីហោនៅ
ជ្រួចយវ៉ាយីនឹងគាត់ខ្វាក់នេះដល់គាត់សៀបដៃទៅគាត់ថាអូនាងនេះបន្តិចទៀតរោគតាចានស៊ីបាយដាក់ក៏មិនមានដែរដូចទៅថាបន្តិចទៅក្រោយមកទៀតហ្នឹងអាអង្គរៈពីប្រព័ន្ធហ្នឹងហ្នឹងទៅកាត់កកយីនឹងមើលបាទនេះយើងវាទៅទាំង3ណាអាមួយអត់មានខោស្ក្លៃស្លៀកបាទន័យថាឥឡូវស្លៀកខោក៏គេស្លៀកឲ្យដែរនៅយីជើងអាមួយទៀតអត់ក្តារមឈូសជិតដល់ហើយខ្ញុំនិយាយថា2019ណាហើយវាទៅទៅជាមួយគ្នានឹងទាំងប្តីប្រពន្ធមានហ្នឹងឃើញទេបែបប្រពន្ធមិនងាប់បែបហើយគេចាប់ដាក់គុកអីបាទបើនិយាយថាអត់មានចានស៊ីបាយណាបាទអញ្ចឹងសូមរងចាំទស្សនីភាពបន្តតទៅទៀតខ្ញុំសូមចាក់ឲ្យចប់ចុះណាអត់មានរឿងអីទេថ្ងៃនេះយើងកាន់និយាយឲ្យដើម្បីបានសុបាយសូមបីតែយើងខ្ញុំអភិវឌ្ឍតាមតំបន់ឆ្នេរអស់លោកមិនបានមកវិនិយោគអស់លោកតែជាចំណែនអាខ្វាំងគ្មានអណាគេទៅអភិវឌ្ឍទេណាឆ្នេរហ្នឹងមានអីដែលអាមេរិកគេទៅអភិវឌ្ឍណាពួកឯងហ្នឹងមិនមែនអភិវឌ្ឍទេឯងឲ្យឆ្នេរហ្នឹងទៅចិនប្រហែល5,000 50,000ហិកតាណា45,000ហិកតាឯងហ្នឹងគេណាហើយបកលទឹកដីហ្នឹងឲ្យទៅចិនហើយលក់ឲ្យទៅចិនមិនមែនឲ្យអភិវឌ្ឍទេស្អីដែលហៅថាអភិវឌ្ឍជាប្រទេសទូទៅនៅប្រទេសណាដល់គេធ្វើរបៀបចេះកណ្ដាលឲ្យអភិវឌ្ឍអូទីហោទីហោទេណាខ្ញុំនិយាយរឿងកណ្ដាលមួយដែលខ្ញុំដឹងទីហោទេណាបាទនៅកាណាដានេះបើយើងមានលុយ250,000 ដុល្លារកាណាដាអ្នកណាម្នាក់ណាគេឲ្យវីសាគេហៅថាមកវិនិយោគគេមានន័យយ៉ាងម៉េចណាគេឲ្យយកលុយ100,000មកមុនណាហើយឲ្យយើងមកទិញ business ស្អីទៅណាណាអំប្រមាថាទិញហាងដូណាត់អីមួយឲ្យទីហោណាប៉ុន្តែឲ្យប្រើបានគេហៅថាអ្នក employee ណាព្រោះអ្នកធ្វើការនឹងដូចជា2ឬ3នាក់ណាអានឹងគេយកដល់ទីបញ្ចប់បានគេឲ្យយើងយកលុយមកប៉ិននៅសល់5-10,000មកគេឲ្យមួយគ្រួសារគឺមានប្តីប្រពន្ធកូនអីមកទាំងអស់ចុះអាវិនិយោគនៅកំពង់សោមនៅអីហ្នឹងយើងឃើញណាមកសិតតែកាប់ដាវមានដាវប្តីបងហើយមកវិនិយោគធ្វើស្អីនៅនឹងធ្វើកាស៊ីណូណាបានខ្ញុំនិយាយទៅសារមានខ្មែរយើងទៅធ្វើការនឹងប៉ុន្តែអាអ្នកលេងអាសេអាលុយនឹងគឺវាត្រឡប់ទៅស្រុកចិនវិញមិនស្អីវាបានចូលមកហ៊ុនសែនប៉ុន្តែវាបានប្រហែលជាអាម៉ាត់ឧទាហរណ៍ថាកាស៊ីណូមួយមួយខែត្រូវបង់100,000 ដុល្លារឲ្យហ៊ុនសែនហ្នឹងទៅកាសុំ1លានខ្ញុំដឹងណាសុំមួយបើក1លានឃើញទេវាបានអញ្ចឹងចូលកប៉ៅវាទាំងអស់រដ្ឋគ្មានបានទទួលអីទេអាហ្នឹងនិយាយកប៉ិចកប៉ុកណាវិនិយោគណាបាទអានឹងនិយាយចោះអាវិនិយោគមកហៅជាស្អីកំពុងផែវិនិយោគមកវាកប៉ាល់ហោះណាអាណាជីកទៅវាមិនពួកអាចិននោះណាហើយស្វាយវាទៅមើលអង្គរវត្តទេបើចេះឥឡូវបើចេះធ្វើកំពុងវាកប៉ោះអង្គរវត្តឲ្យសិមរៀបឲ្យធំទៅអានឹងវិនិយោគមែនអ
ឧបមាទេណាអាចិនមកហើយឯងជីឡានចិនហើយដេកអូតាចិនក៏ដោយអានឹងវាអាចបាទអានេះវាអត់មែនអាចិនអត់នឹងកំថាឡើយបើអាមកកោះកុងណាណាវាមិនមែនតែលេងកំពង់សោមកវានៅទាំងកោះកុងនោះណាវាអញ្ចឹងបាទជួយលេងកំពង់សោមទៅអីណាអាចទៅលេងកាស៊ីណូអានឹងវានេះប៉ុន្តែវាមកវាមកជាទាហានវាមកជាស្អីវាមិនមែនមកជាប្រជាពលរដ្ឋទេអញ្ចឹងកន្លែងនេះខ្ញុំសូមឲ្យបងប្អូនខ្មែរនៅស្រុកខ្មែរនឹងណានិយាយតតគ្នាទៅបាទសំមិញបានសំមួយថ្ងៃខ្ញុំសួរក្មេងស្រីម្នាក់នៅស្រីចេះនៅម្ដុំយើងបាទខាងហួសនៅកញ្ចេះបាទថាមានទៅដល់នឹងបាទប៉ិនចេះខ្ញុំកន្លែងនេះខ្ញុំភ្លេចនិយាយពួកអាចិននេះណាយើងដឹងហើយថាវាឲ្យមានកូនតែមួយឯងបាទ40ឆ្នាំហ៎បាទអញ្ចឹងអាចាប់កើតមកនោះវាអាយុដល់40ហើយបាទអាប្រុសអញ្ចឹងអាចិនវាអត់ចង់បានកូនស្រីទេរហូតដល់កណ្ណាកើតមកកូនស្រីវាស្លាប់ចោលទៀតឥឡូវនឹងតាមដែលមិនមែនជាស្ថិតិទេដែលខ្ញុំមើលក្នុង100វាមានស្រីតែ30ទេនេះប្រុស70ខ្ញុំមើលនៅក្នុង YouTube គេថាអាកំឡោះចិនម្នាក់ណាដើម្បីទៅរកប្រពន្ធបានត្រូវមានលុយពី 50,000 ឡើងទៅដល់ 70,000 ដុល្លារដូចយើងទៅទិញកូនកំមុំដើម្បីនោះយើងថាអាចិនវិញអញ្ចឹងទៅត្រឡប់វាឃើញទេដល់អញ្ចឹងទៅយើងឧទាហរណ៍ណាក្នុង1លានអ្នកវាមាន400,000អ្នកអត់មានប្រពន្ធទេហើយរាប់មើលបើយើងគុណនឹងក្នុងថាប្រុសអាដែលកំឡោះថាមាន500លានចុះនេះគុណមើលទៅឃើញប្រមាណ100លានណាបាទឃើញទេអញ្ចឹងឯងបានវាចេញមកគ្រប់ស្រុកដើម្បីមករកប្រពន្ធវាអាចយក10,000 20,000 មកការជាមួយស្រីខ្មែរទិញយកទៅប៉ុន្តែកុំភ្លេចណាវាទិញយកទៅដើម្បីឧទាហរណ៍វានៅពេកកាំងវាមានម៉ែមានឪចាស់វាយកទៅឲ្យមើលម៉ែឪវាហើយបោកនឹងខ្ញុំមិនចង់និយាយទេអានឹងវាជារឿងមនុស្សហ្នឹងណាបាទបំរើនេះរបស់វាឃើញទេអញ្ចឹងឯនេះខ្ញុំបញ្ជាក់ឲ្យក្មេងស្រីដែលក្មួយក្មួយនៅស្រុកខ្មែរហ្នឹងបើសិនណាជាអស់លោកអ្នកណាដែលស្ដាប់ឮហើយប្រាប់ទៅបងប្អូននៅស្រុកខ្មែរឲ្យប្រយ័ត្នអាចិនហ្នឹងបាទនេះមិននិយាយពីរឿងពួកអាពួកអរិយយើងស្អីអាចប់ទោសមួយជីវិតហ្នឹងវាយកមកប្រើហើយឥឡូវរត់អីទៅទាំងទៅទេណាប៉ុន្តែទេសចរវិញមានខ្ញុំភ្លេចប្រាប់អាមានទេសចរមកវគ្គមកអមមកនេះមួយទៀតមកដូចយើងថាមកផ្នែកមួយទៀតដែលទេសចរមករកប្រទិញប្រពន្ធវាទៅទិញដល់ខ្មៅគាត់ឯណោះបាទឲ្យប្រយ័ត្នចូលជួលមកសែករឿងយើងវិញស្ដាប់បរោះភ្នែកចៅភ្នែកតូលបន្តទៅទៀតជាមួយក្រុមហ៊ុនមកវិនិយោគហើយមកដាក់បញ្ហាថាយើងខ្ញុំរៀបចំមូលដ្ឋានកងទ័ពបរទេសអាលោកតៃស្កលកម្ពុជាឲ្យបានច្បាស់អស់លោកតៃស្កលកម្ពុជាឲ្យបានច្បាស់ណាឃើញទេមានណាស្កលឯងគេពីនេះគេអត់ដែរស្កលកម្ពុជាទេឥឡូវហ៊ុនសែនគេបដៅគេគោរពរដ្ឋធម្មនុញ្ញចេញស្ដាប់យើងខ្ញុំគ្មានតម្រូវការគ្មានការចាំបាច់មានកងទ័ពបរទេសនៅក្នុងប្រទេសយើងខ្ញុំទេ
ហើយអត់មានតម្រូវការទេបើគេគេត្រូវការយកតបគេមកដាក់ស្រុកខ្មែរណាហើយអត់មានតម្រូវការទេណាហើយឥឡូវអត់និយាយថានេះហើយឥឡូវក៏មានដែរប្រហែលត្រូវចិញ្ចឹមពួកយួនពួកអីដែលមកធ្វើស្អីអង្គរៈអីនោះណានៅក្នុងប្រទេសយើងខ្ញុំទីខ្ញុំមិនយល់ហេតុអ្វីបានជាអនុប្រធាននៃទៅប្រទេសសហរដ្ឋអាមេរិកសរសេរលិខិតមកខ្ញុំលើកពីរឿងនេះអាយអត់យល់អាយធ្វើមិនយល់អាយក៏អត់យល់បើអត់យល់មែនដល់ថ្ងៃហើយណាយើងមិនអាចដឹងថាសម្បត្តិយ៉ាងម៉េចបើយើងស្កត់ស្មានមើលណាសម្បត្តិនេះដូចខ្ញុំនិយាយមិនគេប្រាប់ថាអ៊ុនសែនហើយប្រឈប់មកឲ្យពួកអាចិននឹងធ្វើនេះទៀតទៅណាធ្វើអាមូលដ្ឋានទៅហ៊ាននឹងទៀតទៅណាតែមើលប៉ុណ្្នឹងឯងណាឥឡូវវាលែងយល់ហ่ะអានេះវាមួយវាតែថាណាប្រឈប់ក៏វាមិនកើតណាណាហើយបើអតិហោទេណាយើងយកទៅហោបើប្រជុំអាចិនធឺស៊ីបើអាចិនធឺស៊ីមានក្តាមជូដាក់ប៉ុនបើថាអាយទុកចាំឲ្យតចាំខ្ញុំនិយាយចុងក្រោយតិចចុះបាទតើសហរដ្ឋអាមេរិកទទួលព័ត៌មានពីចារកម្មរបស់អាមេរិកឲ្យបែរជាអនុប្រធាននៃសហរដ្ឋអាមេរិកកសិសម្បត្តិមកចំពោះខ្ញុំបែបនេះខ្ញុំមិនយល់ទេអាចម្រុកនេះវាទៅអត់តាន់មានទេបណ្ដៃរៀបចំអាចិនរៀបចំធ្វើទី1ទី2ខ្ញុំនិយាយកំ pl ែងលេងគេថាគេមិនបាច់សាតឡាយទេណាគេដឹងថាអាចិននឹងធ្វើស៊ីម៉ង់អស់ប្រមាណតោនដែកអស់ប្រមាណតោនទៀតណាខ្ញុំនិយាយជាងមកគេថាមិនត្រឹមគេថតតាមសាតឡាយឃើញឥឡូវវាហួសសម័យអាសាតឡាយហ្នឹងណាគេលេងត្រូវការប្រើអាសាតឡាយហ្នឹងណាគេមានអត្រូនមានអីគេស្អីណាអីមកថតអីចង់ថតអីក៏បានដែរបាទប៉ណ្ណឹងសត្វតឡាយលើសារៈទៅពួកកសែតពួកអីដែរគ្នាគ្មានលទ្ធភាពហ្នឹងបានយកសត្វតឡាយបាទអញ្ចឹងអានេះវាអស់តម្រេះវាមិនដឹងធ្វើមិនអីទេពេលខ្ញុំសុំនិយាយបងទេវាអត់គួរលើកយកមកនិយាយបាទបើខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំអត់លើកបងនិយាយទុកស្ងំស្ងំនេះទៅបាទមកតទល់អីណានេះគេចង់បង្ហាញបាទកូនចៅគេណាថៃតាមអញទៅអញខ្លាំងជាងអាមេរិកកាំងទៀតឥឡូវអញស្អីណែបដៅអាមេរិកកាំងទៀតណាអានេះថាហ៊ីមិនហៀងឯងជឿអីហ៎តែបើយើងមានយើងខ្ញុំមានមូលដ្ឋានលាវាមួយទឹកអាហ្នឹងការពិតកម្ពុជាគ្មានតម្រូវការខ្ញុំមិនអនុញ្ញាតឲ្យទិញលាវាមួយទឹកមកប្រាស់នៅកំអានិវាមិចទឹកនឹងមិនមែនបោះឯងនេះអាចិនគេមកដើម្បីគេដូចខ្ញុំនិយាយមិញជួសជុលគេស្អីណាឯងនេះមិនបាច់ចាញ់ទិញនិវាមិចទឹកទេឯងទិញតែទូកក៏មិននឹងយកទៅប្រើឯណាដែរពួកឯងបាទឯងពីមុនទិញកប៉ាល់របស់អាចិនពី300លានដុល្លារអាកប៉ាល់គេចោលហើយណាបាទ
ទឹកខ្ចីលុយអាចិនមកទិញកប៉ាល់អាចិនឃើញណាហើយអស់លោកអ្នកយល់ណាណាវាគ្មានត្រូវការទេហើយត្រូវការទៅអីពួកឯងនឹងវាមួយទឹកណាណាប៉ុន្តែអាចិនគេត្រូវការយកកន្លែងដើម្បីប្រើប្រាស់ឲ្យតាមយល់ទាំងអស់គ្នាណាណាតិចតែស្ដាប់អាខ្វាងនេះមិនយល់ហ្នឹងស៊ីមេឡូធីងជាទេដូច្នេះវាក៏គ្មានតម្រូវការចាំបាច់ឲ្យមាននៅមូលដ្ឋាននៃនាវាមួយទឹកនៅកម្ពុជានេះខ្ញុំមិនឲ្យទៅទេមិនឲ្យទៅទេយើងបានអនុម័តគម្រោងផ្លង់មេទាំងឡាយសម្រាប់ប្រទេសរបស់យើងយើងនឹងពង្រីកពលានយន្តហោះនៅខេត្តព្រះសីហនុរបស់យើងឲ្យដឹកអីមកពលានយន្តហោះហ្នឹងដឹកទេសចរមកទេសចរអាមេរិកកាំងវាមិនមែនទេដឹកពួកអាចិនចិនទេដែលទៅហ៊ានទៅពួកអាអ្នកតោះនេះយកមកហ្នឹងឃើញទេអាហ្នឹងមិនមិនខ្ញុំពិចារណាបែបនេះទេណាបាទសុំនេះជាងចុះខ្លីខ្លីយើងបាទហើយទៅជាពលានយន្តហោះខ្នាតអន្តរជាតិដែលចុះបានយន្តហោះធំធំដល់អានឹងគឺច្បាស់ជាសម្រាប់ចុះកប៉ាល់ហោះទៅហៀនណាឃើញណាព្រោះអាចិនឥឡូវគេចាប់ដើមធ្វើនេះខ្ញុំតាមដានថ្ងៃនេះគេមានកប៉ាល់ហោះគេអីគេនេះទំនើបតែទំនើបនឹងប្រហែល50ឆ្នាំក្រោយអាមេរិកកាំងបាទបាទខ្ញុំថាទេ30ឆ្នាំយកមកដល់50ប្រហែលជាប្រហែល F18 នេះប៉ុណ្ណឹងរបស់វាថ្ងៃនេះណាតែគេជប់ប្រើហើយណាបាទតែមិនជប់ប្រើ18គេប្រើក្រន្តនេះមិនមែនជាបិទដើមមិញ20 30ឆ្នាំមុន18នេះវា advance ជាងគេបាទអញ្ចឹងស្ដាប់តទៅទៀតអង្គនយោបាយដល់ក្រុមហ៊ុនវ៉ាន់ស៊ីរបស់បារាំងអាវ៉ាន់ស៊ីហ្នឹងណាខ្ញុំចង់ជម្រាបរឿងហ្នឹងគឺនៅស្រុកថៃវាលេងមកក្បាច់ណាណាអាក្រុមហ៊ុនដែលទិញឥឡូវខ្ញុំបើកវងចកទៅអាថៃហ្នឹងវាថាក្រុមហ៊ុនដែលណែស្អីសៀមអ្នកទិញអង្គដែលជំនាន់យិនឡាក់ហ្នឹងណាបាទឥឡូវហ្នឹងខ្ញុំនិយាយខ្លីៗណាយិនឡាក់ហ្នឹងគាត់ទៅទិញអង្គអ្នកស្រុកអាមកថាតម្លៃទីផ្សារអន្តរជាតិ1គីឡូមក10បាតគាត់ទិញ2ដល់10បាតដើម្បីជួយអ្នកស្រុករួចទៅគាត់បង្កើតក្រុមហ៊ុនមួយថាជាក្រុមហ៊ុនថៃប៉ុន្តែក្រុមហ៊ុនចិនសោះណាអាក្រុមហ៊ុនអីមិញហ្នឹងខ្ញុំហ៊ានធានាថាហ្នឹងក្រុមហ៊ុនចិនទេវាទៅបើកធ្វើ license នៅស្រុកបារាំងទៅវាថាក្រុមហ៊ុនបារាំងមានន័យថាអាក្រុមហ៊ុនហ្នឹងវាចិនវាមកធ្វើឲ្យលុយហ្នឹងវាទៅស្រុកចិនវិញដដែលនឹងវិនិយោគនៅខេត្តកោះកុងនេះជាមួយនឹងក្រុមហ៊ុនបាងកក AV កាប់បីចុះបាងកក AV ណាដឹកអាដែងមនុស្សដឹកសៀមមកមើលកោះកុងអើយអារបាល់វីយូគេមានស្អីឆ្នេរសមុទ្រអីគេនឹងគេមិនមែនមកមើលកោះកុងនឹងទេអើយអារបាល់វីយូអីនេះយាយយាយតាំងយាយទៅណាយើងឃើញអានេះដឹកអានេះថ្ងៃនេះខ្ញុំថាឡប់ខ្លាំងណាបាទឡប់ខ្លាំងមែនទែនបែបដឹងតែចិត្តដល់ថ្ងៃបែបថេងសួយម៉ៃផិនប្រាប់ថ្ងៃទៀតណាថៃនឹងត្រឹមថ្ងៃនេះណាថៃមិនឈប់ប្រយ័ត្នចតនៅយុទ្ធហោះធុនរមោយើ
យោគនៅនឹងតារាសាគរដើម្បីចោះចតនៅយន្តហោះមកពីប្រទេសក្រៅសម្រាប់ការចោះចតនាំភ្ញៀវទេសចរមកកាន់ប្រទេសរបស់យើងតើហេតុអីបានជាសង្ស័យទៅលើបញ្ហាចំណុចអស់ទាំងនេះអំពីបញ្ហាវត្តមានយោធាបរទេសទៅវិញខ្ញុំសូមស្នើអរលោកសង្គមធ្វើបាបកម្ពុជាជាបន្តទៀតអរលោកបានសម្លាប់ជីវិតប្រជាជនកម្ពុជាច្រើនណាស់ហើយប្រមកទុកឲ្យប្រជាជនកម្ពុជាទទួលបានសេចក្តីសុខប្រជាជនយើងខ្ញុំបានស្លាប់រាប់លាននាក់ហើយឥឡូវយើងទឹកនឹងកើនបានប្រមាណជិតរាប់លាននាក់ហ្នឹងឯងណាអស់ប្រមាណជិត3លានណាពួកឯងហ្នឹងណាក្រុមអាឃីវសំផនក្រុមអាប៉ុលពតអានួនជាហ្នឹងណាប៉ុនសំជិះស្ដាប់បន្តិចនេះខ្ញុំមិនទាន់និយាយទេ6ដល់10លានអ្នកសម្ងៃនេះណាពីយើងនិយាយត្រឹម79មកវាថាមានដូច4លានណាហើយបជារត់ដល់6ដល់10លានអានេះបើយើងបើមិនបាច់ចាំពិចារណាទេវាលើសហួសពីលើហើយបើអញ្ចឹងបើ6ដល់10លានមែនខ្ញុំថាយួនអាចមានដល់6លានណាអានេះជារឿងមួយឡប់ខ្ញុំពីមុនហ្នឹងមិនដែលបានឮវានិយាយច្បាស់ថាប្រជាពលរដ្ឋយើងមានប្រមាណអញ្ចឹងយួនមាន6លានណាយ៉ាងតិចទៀតឃើញទេហើយតាមមាត់ចាក់មាត់ព្រេមកថាអាចិននឹងមក2លានណាបាទក្នុងរយៈពេលដ៏ខ្លីខាងមុខនេះអញ្ចឹងបាញ់វាត្រូវការវាកប៉ាល់ហោះវាត្រូវការកប៉ាល់អីច្រើនវាត្រូវការផ្លូវវាត្រូវការយើងឃើញអាវាធ្វើទំនប់នៅអរ៉ៃនេះហ្នឹងណាខ្ញុំបាននិយាយថាទំនប់ហ្នឹងមិនមែនសម្រាប់ខ្មែរទេបាទគឺទំនប់ហ្នឹងគឺសម្រាប់ពួកអាចិនហ្នឹងវាមកនៅណាអញ្ចឹងសូមស្ដាប់ចុងក្រោយបញ្ចប់ដើម្បីខ្ញុំមានមតិផ្ទាល់ខ្លួនខ្លះចំពោះរឿងអត់ទៅនេះ6ដល់10លាននេះហើយសង្កឹមថាឆ្នាំ2030អាចនឹងឈានលើសពី20លានពី20លានលើសពី20លានណាអញ្ចឹងយើងអាចប៉ាន់មើលថាតើអាប្រជាប្រដ្ឋបើកើនយ៉ាងម៉េចកំណើនមួយឆ្នាំប្រមាណភាគរយណាវិញនេះវិញប៉ាំតណោតលើសពី20លានបើ29លាននេះឃើញទេមានតែចិនមក5លានអ្នកអញ្ចឹងទៅបាទខ្ញុំរឿងនេះខ្ញុំបានទៅមើលដឹងនៅម៉ាឡេស៊ីវាហៅ Mega City មួយណាមានចិន1លានអ្នកចិនទាំងអស់នៅ1លានអ្នកមកប៉ុន្តែគេអត់បញ្ហាទេគេមាន33លានឃើញទេថ្ងៃក្រោយអាចិនហ្នឹងវាទៅជាស្អីមិនទៅយើងហៅស្អីថា group ethnic ទេណាជនជាតិភាគតិចអីទៅយើង20 30ឆ្នាំទៀតទេណាបាទឃើញទេបើយើងអត់មានអញ្ចឹងទេណាគឺវាមិននៅបាច់ឆាយពេញទឹកពេញដីនោះណាហើយវាមកមិនមែននេះទេវាមកជាយើងនិយាយថាជាតកែមកណាបាទអានៅម៉ាឡេស៊ីហ្នឹងខ្ញុំមិនចាំឈ្មោះវាមាននៅតែមើលហ្នឹងវានៅម្ដុំនេះគ្នាវាមកបាទខ្ញុំមើលឥឡូវហ្នឹងនៅលាវក៏ដូចគ្នាដែរណាវាមកកន្លែងណា10000អ្នកវានៅតែគ្នាវាមកបើអាចិនមកស្រុកយើងផ្លាយវាអត់មាននៅទេណាវាដើរនៅពេញទឹកពេញដី
អានឹងខ្ញុំចង់ចង់បញ្ជាក់កន្លែងនោះតើត្រូវការឲ្យប្រជាជាតិនេះស្លាប់តទៅទៀតខ្ញុំអត់ដឹកស្មានថាគេអាចលើកបញ្ហានេះមកចំពោះរូបខ្ញុំក្នុងឋានៈជារដ្ឋឯករាជ្យរដ្ឋឯងមិនឯករាជ្យទេរដ្ឋឯងខ្ញុំយួនឯងមិនជារដ្ឋទេឯងគ្រាន់ជាទឹកដីណាណាជាទឹកដីយើងហៅថាស្អីណាអូតូណូមណាស្វយ័តទេឃើញទេកុំថាឯករាជ្យអីមានអង្គអីរដ្ឋជាជាតិនោះអាណាក៏គេដឹងដែរឯងមិនឯករាជ្យទេណាអញ្ចឹងបងប្អូនកន្លែងនេះក្មួយៗក្នុងស្រុកណាត្រូវពិចារណាពាក្យខ្ញុំនិយាយសុខខ្មែរមិនមែនជាប្រទេសទេណាជាទឹកដីស្វយ័តមួយគ្រប់គ្រងដោយពួកចៅអូខេពួកអាមេរិកគ្រីស្មាស់អូខេឥឡូវយើងឲ្យមេរីគ្រីស្មាស់ទៅអនសែនគ្រប់គ្នាមេរីគ្រីស្មាស់ and happy new year but this is the last one for you ពួកមកឲ្យទៅអនសែនពួកមេរីគ្រីស្មាស់ទៅអនសែន happy new year អនសែន but the last one អូខេតែមិនខ្ញុំនិយាយទៅតទៀតទេបាទផ្លេចទៅបាទទឹកបតៃមួយនោះគឺកើតខ្ញុំក៏សូមបញ្ជាក់ទោះបីរដ្ឋធម្មនុញ្ញថ្ងៃនេះហាមឃាត់មិនឲ្យមានមូលដ្ឋានយោធាបរទេសនៅក្នុងប្រទេសកម្ពុជាហើយហាមឃាត់កម្ពុជាមិនឲ្យចូលរួមប្រតិបត្តិការជាមួយប្រទេសដទៃប្រឆាំងប្រទេសផ្សេងប៉ុន្តែការទួតទៅបាននៅក្រៅឆាត់អង្គការសហប្រជាជាតិខ្ញុំសូមបញ្ចប់ត្រឹមនេះចុះបាទវានិយាយដដែលរឿងថាធម្មនុញ្ញខ្ញុំក៏និយាយដដែលមានដែររដ្ឋធម្មនុញ្ញហ្នឹងវាទៅសេនឹងក្រដាស់តើវាមានដែរគ្រប់ទេអានេះដែរនេះអញ្ចឹងសូមឲ្យពួកខ្ញុំសូមហៅអាដែរពួកអស់លោកដែលយើងហៅថាវិភាកដូបាយណាណាមេតាកាត់បន្ថយទៅអាអីតាមរដ្ឋធម្មនុញ្ញមែនណាអានឹងគឺខ្ញុំថាបំពល់បរិយាកាសបាទធ្វើឲ្យក្មេងៗក្នុងស្រុកហ្នឹងជឿណាអញ្ចឹងខ្ញុំសូមធ្វើការបញ្ចេញមតិផ្ទាល់ខ្លួនពីរឿងព្រឹត្តិការណ៍នេះបាទមានសំណួរសួរថាតើអាមេរិកគេនឹងធ្វើស្អីបើសិនណាជាហ៊ុនសែនវានៅតែបន្តទៅទៀតអនុញ្ញាតឲ្យចិនធ្វើមូលដ្ឋានតទៀតកន្លែងនេះខ្ញុំសូមនិយាយថាមានការព្រួយបារម្ភព្រួយបារម្ភយ៉ាងម៉េចខ្ញុំសូមរំលឹកបន្តិចពីឆ្នាំ1970នេះពេលដែលខ្ញុំនិយាយឈ្មោះតដែល Henry Kissinger នេះដែលរៀបចំឲ្យមានរដ្ឋប្រហារហ្នឹងគឺគេមិនមែនបំណងជួយខ្មែរយើងទេគឺមានបំណងឲ្យអាយកុង100,000នាក់ហ្នឹងណាវាស្ទុះមកវាយចូលក្នុងស្រុកខ្មែរយើងទៅអាធូអាទាហានអាមេរិកវានៅស្រុកយួនគេមានពេលរៀបចំដើម្បីស្អីស្អីទៅយើងអត់ដឹងហើយពេលហ្នឹងអាតបដោកៅត្រី20,000នាក់ហ្នឹងគតុបអានឹងមកដើម្បីឲ្យអាយកុងនឹងទៅថយក្រោយអត់រួចទេអានឹងខ្ញុំនិយាយតិចឡើងនឹងបានន័យថាអត់មែនគេមកជួយសុកយើងទេតាម1970ហ្នឹងឃើញទេខ្ញុំប្រៀបកន្លែងនេះបើខ្ញុំនិយាយថាដូចគ្នានៅថ្ងៃនេះអញ្ចឹង
ឧទាហរណ៍ឧទាហរណ៍នេះណាបើសិនណាជាសហរដ្ឋអាមេរិកគេចង់តែបញ្ឈប់មិនអោយអាការសាងសង់នឹងទៅមុខណាគេធ្វើតែប៉ុណ្ណេះបាទណាគេបាញ់អ៊ីលីកូហ៊ុនសែនឲ្យធ្លាក់ទៅងាប់ទៅណាគឺសឹកខ្មែរយើងជួជ្រួលច្បាល់ដែរហ៊ុនសែនវានិយាយណាបើនិយាយថាបើវាចាញ់ឆ្នោតសង្គ្រាមអានេះអត់មែនទេបើសិនណាចាហ៊ុនសែនត្រូវគេបាញ់ឬក៏ត្រូវគេសម្លាប់ឬក៏ត្រូវមានរដ្ឋប្រហារហ្នឹងគឺសឹកខ្មែរយើងជួជ្រួលច្បាល់សូមបញ្ជាក់ម្ដងទៀតណាមានក្រុមហ៊ុនសែនក្រុមប្រឆាំងហ៊ុនសែនហ្នឹងតែក្រុមអាកំចាយមាសណាបាទខ្ញុំហៅកំចាយមាសព្រោះភាពដូចជាកណ្ដកិតចិត្តតែកំចាយមាសហ្នឹងបាទក្រុមអចិន្ត្រីយ៍ក្រុមអយួនហើយមានក្រុមផ្សេងទៀតបើនឹងនិយាយថាតិចតួចប៉ុន្តែនោះក៏គឺគ្រោះថ្នាក់ដែរបាទអញ្ចឹងឧទាហរណ៍ស្អែកហ្នឹងហ៊ុនសែនធ្លាក់កបងាប់បាទអានេះយើងនិយាយខ្ញុំនិយាយថាពិចារណាបងប្អូនខ្ញុំមិននិយាយត្រូវ 100% ណាគឺភ្នំពេញព្រឹបឡើងភ្លាមបងឃើញទេទី1យកចិត្តយភ័ណ្ឌអានឹងបានន័យថាពួកតាហ៊ានពួកនោះទៅប្លន់ផ្សារប្លន់អីហើយលូតធីងណាបាទឃើញទេទី2វាមានរឿងដណ្ដើមអំណាចគ្នានឹងគឺមិនដឹងជាអាណាជាមួយអាណាអីយើងអ្នកណាមួយក៏មិនអាចស្មានដឹងណាបាទហើយនឹងទី3យួនហើយនឹងចិនដែលវាមានតាហ៊ានដែលមានកំភ្លើងមែនទេនោះបាទវាអាចបើទ្រុសបត្រាស់គ្នាអញ្ចឹងវាចូលខ្ញុំនិយាយម្ដងទៀតចុះបាទមកចិនកពឹសនឹងងាប់ច្រើនជាងកាលសម័យស្អីខ្មែរក្រហមណាណាកាលសម័យអីដែលវាស្អីនៅវាពិឃាតនឹងទៀត2លានកន្លះឧបមាថាវាប្រហែលចុះអស់2លានកន្លះទៀតនេះជាការមួយដែលខ្ញុំចង់ឲ្យពិសេសបុតក្មួយក្មួយបងប្អូននៅស្រុកខ្មែរហ្នឹងពិចារណាធ្វើការប្រុងប្រយ័ត្នឧបមាថាវាមានរឿងអីបើយើងដឹងមុនមានការតែច្រឡាត់តបច្រឡែតដូចមុនណាគឺខ្ញុំសុំជាយោបល់អជានៃកំណត់ទៀតណាគឺថាគិតត្រូវគិតចេញពីកន្លែងដែលក្រុងធំធំដូចភ្នំពេញដែរណាបើគិតបានបាទបើគិតបានទៅខ្ញុំមិនដឹងធ្វើម៉េចណាថាហើយអ្នកដែលនៅវិកើទៅរត់មកឥឡូវបាទអានេះជានេះរបស់ខ្ញុំឲ្យពិចារណាទេមិនថាខ្ញុំនិយាយនឹងត្រូវណាបាទអ្នកណាយល់មិនទៅក៏តាមនឹងទៅខ្ញុំមិនមែនជាអ្នកស្អីនយោបាយអីធំដុំអីមែនទេក៏ខ្ញុំធ្លាប់តាមដានព្រឹត្តិការណ៍ទៅឃើញតែវាដល់ដំណាក់កាលហ្នឹងហើយខ្ញុំសូមបន្ថែមទៅទៀតទៅគឺថាខ្ញុំនិយាយដដែលឡើងទៀតណាតាមទំនាយថាបន្ទាប់ពីស្ដេចខ្វាក់ស្ដេចកំចាយមារឃើញទេ3ឆ្នាំ6ខែវារាប់ទៅវាដល់ឆ្នាំ2023បោះឆ្នោតណាអញ្ចឹងចាក្មួយក្មួយពិសេសវត្តក្មួយក្មួយបងប្អូនដែលនៅស្រុកខ្មែរតែមានបំណងថាចង់ខ្ញុំនិយាយថាចូលរួមការកសាងស្រុកអីហ្នឹងវិញណាបាទបើមានព្រឹត្តិការណ៍អីធំជៀសវាងឲ្យធ្វើម៉េចឲ្យបានរស់សិនខ្ញុំនិយាយសូមនិយាយចុងក្រោយម្ដងទៀតថាខ្ញុំមានការសោកស្ដាយដែលខ្ញុំចូលធ្វើទាហាននៅឆ្នាំ1970ហ្នឹងនិយាយហ្នឹងមិនមែនថាចង់ឲ្យខ្លួនឯងទៅប្រកែមែនណាណាបើសិនណាជាខ្ញុំកំចូលធ្វើទាហានហើយខ្ញុំត្រឡប់ទៅរៀនខ្ញុំអត់រៀនប៉ែតទេ
ខ្ញុំបើកវងកញ្ចក់បន្តិចខ្ញុំបោកប៉ាអញ្ចឹងមើលបាទប៉ាខ្ញុំមកចង់ខ្ញុំរៀនពេទ្យនេះដល់ខ្ញុំផ្លោះមកហើយខ្ញុំគិតថាខ្ញុំអត់ខាតទេនេះណាខ្ញុំធ្លាក់មួយឆ្នាំវិញខ្ញុំធ្លាក់មួយឆ្នាំទៀតក៏ខ្ញុំអត់ខាតពីសពខ្ញុំនៅក្មេងទៀតគាត់ដំបងខ្ញុំមកខ្ញុំរៀនពេទ្យគាត់និយាយថាបើឯងធ្វើពេទ្យថ្ងៃក្រោយទៀតឯងចង់ធ្វើតំណាងរះអីឯងមិនបាច់ចាំធ្វើអីទេបើគេមកចាក់ថ្នាំគាត់ថាអតិហរទេណាមកជុល30ណាអ្នកមានតែយក30នេះក្រោយយក10ដុល្លារទៅអាថ្នាំអស់ទៅ2 3ដុល្លារទៅឯងធ្វើតែ4 5ឆ្នាំឯងឯងជាប់តំណាងរះខ្ញុំចាំដូចលោកឈ្មោះលោកកៅសានណាដូចកៅសាននៅខេត្តកណ្ដាលគាត់ពេទ្យទៅបាទដល់អញ្ចឹងខ្ញុំមិនដឹងធ្វើម៉េចខ្ញុំនិយាយជំនាន់ខ្ញុំរៀនបានពី3ខ្ញុំចង់ចុះរៀនចូលរៀននៅសាកលវិទ្យាល័យណាក៏បានដែរខ្ញុំសុំគាត់ថាអញ្ចឹងខ្ញុំសុំរៀនច្បាប់ផងព្រោះខ្ញុំចុះចិត្តច្បាប់ហ่ะបាទខ្ញុំខំរៀនបរិញ្ញាបាទគួរសមដែរបរិញ្ញាខ្ញុំនិយាយវាគ្រូបរិញ្ញាដល់ថ្នាក់មិនប្រកាន់ណាបាទបាទដល់អញ្ចឹងទៅគាត់មិនព្រមច្បាប់ខ្ញុំសុំថាចូលមួយឆ្នាំចូលបើសុខអត់មានសង្គ្រាមខ្ញុំចូលរៀននេះឬមួយក៏បើខ្ញុំមិនចូលធ្វើទៀតទេខ្ញុំរៀនច្បាប់បាទហើយខ្ញុំមានជំនឿជឿទុកចិត្តថាខ្ញុំរៀនច្បាប់ច្បាស់ខ្ញុំជាប់អាថ្នាក់អីសង្ឃនេះនោះបាទខ្ញុំចូលធ្វើទេថាខ្ញុំទៅរៀនទៀតតើបាទអានេះខ្ញុំចង់បញ្ជាក់ថ្ងៃនេះណាក្មួយក្មួយដែរនេះណាជៀសវាងកុំចូលទៅហ៊ានជៀសវាងកុំឧទាហរណ៍ថាក្មួយលឺថាអូក្រុមដូចថានៅខ្ញុំយកចំណាសម្រាប់ពូកែកម្យ៉ាងហ្នឹងវារៀបចំធ្វើរដ្ឋាតលាក់អីនេះហើយកុំចង់បានបនបានសាក់បានអីទៅជួយវាអីណាកុំអីសោះណាបាទអាហ្នឹងខ្ញុំចាំការបិសោតរបស់ខ្ញុំហើយកុំលូកឡំអីសោះនៅឲ្យស្ងៀមជ្រមើថ្មីឲ្យរស់នេះខ្ញុំចាប់និយាយច្បាស់ច្បាស់ជើងមកបាទព្រោះវាឃើញឥឡូវឃើញបើលឺបាទបើថាបើយើងនិយាយថាវាឃើញផ្សែងណាបាទវាឆេះបាទឃើញផ្សែងគេនឹងមានភ្លើងមកមានផ្សែងអញ្ចឹងជាការដែលខ្ញុំនិយាយថ្ងៃនេះជាការសុបាយចិត្តធំត្រង់និយាយថាហ៊ុនសែនវាឃើញក្តាមឈូសហើយបាទនឹងទីមួយទៅមួយប្រហែលវារត់ទិញក្តាមឈូសដាក់ហើយក៏មិនដឹងព្រោះវាជឿបែបវាជឿព្រោះអានេះវានេះដែរតាវាជឿថាវាដឹងអត់ក្តាមឈូសអញ្ចឹងវាទៅរកក្តាមឈូសទុកក្តាមឈូសនឹងយ៉ាងម៉េចខ្ញុំនិយាយយ៉ាងម៉េចក្តាមឈូសនឹងវាអាចមានច្រើនរឿងបាទមិនទាំងនេះនឹងថាអាចវាអាចវាលាឈប់អាចវាចង់រត់ទៅណាទៅណីអីណាបាទអានេះបើសិនវាឆ្លាតវាមនុស្សអត់មែនទេមនុស្សដែលនិយាយថាកាន់អំណាចនេះដូចមនុស្សផឹកទឹកអំបិលណាបាទផឹកទាំងថ្ងៃងាប់បាទអញ្ចឹងដើម្បីបញ្ចប់ធ្វើជាសរុបមកត្រង់ថាថ្ងៃនេះយើងទាំងអស់គ្នាត្រូវសុបាយជាមួយទាំងអស់គ្នាហើយខ្ញុំនិយាយម្ដងហើយម្ដងទៀតដើម្បីរីករាយថាទាំងអស់គ្នាត្រូវជូនពរឲ្យហ៊ុនសែនណាយើងថា Merry Christmas Happy New Year ប៉ុន្តែអានឹងជាចុងក្រោយហើយណាឆ្នាំក្រោយអត់មានទៀតទេឯងមិនបានទទួលពរពីព្រះទៀតទេនឹងឆ្នាំ2019នឹងណាអញ្ចឹងបើឯងនិយាយថាឆ្លាតវាងវៃត្រូវធ្វើម៉េចកិច្ចឲ្យរួចទៅមិនមើលទៅអត់មានកន្លែងកិច្ចណីណាយូនគេមិនយកចិនគេមិនយកណាក៏មិនហ៊ានយកណាអញ្ចឹងឯងប្រហែលជាត្រូវប្រជាពលរដ្ឋខ្មែរកាត់ទោសណា
៉ុន្តែមួយនោះសំនាងវាដែរគ្រាន់តែអត់ខោខ្លីបាទពេលនេះអត់មឈូសដាក់បាទអញ្ចឹងទីបញ្ចប់ខ្ញុំសូមអនុញ្ញាតដាល់ដាល់ខ្ញុំសូមស្រែកថាឯករាជឯករាជឯករាជសូមអរគុណសូមជម្រាបលា